រស់សេចក្តីឃើញថាបរិស័ទយើងនៅមានការចង់បានដោយប្រយោជន៍ក្នុងការជួបខ្ញុំកណ្ដាលខ្ញុំអញ្ចឹងទៅអញ្ចឹងហើយបើសិនជាចំណែកដែលខ្ញុំកណ្ដាលខ្ញុំបានជួបអស់លោកជាសក្តីសុខរបស់អស់លោកខ្ញុំកណ្ដាលខ្ញុំចេះតែបំពេញជូនទៅព្រោះបើមិនយូរអីទៀតទេនៅសល់តែប្រហែលនៅឆ្នាំ2024ដែរហើយនៅម្ដងមួយឆ្នាំទៀតទេក្នុងកណ្ដាលខ្ញុំផុតអាណត្តិផុតអាណត្តិត្រូវការគេបោះឆ្នោតសារថ្មីហើយដល់នឹងដល់ហើយខ្ញុំកណ្ដាលខ្ញុំសន្យាថាបកសាងវត្តមកនៅជួបពុទ្ធបរិស័ទហ្នឹងកាលហ្នឹង7ឆ្នាំសន្យាគេឯងតាម7ឆ្នាំទេតែពីហ្នឹងតែសុំដកខ្លួនហើយដល់ឥឡូវហ្នឹងវាបានចូល6ឆ្នាំហើយដល់សល់មួយឆ្នាំទៀតប៉ុណ្ណឹងឆ្នាំទៀតវាបានផុតតែអញ្ចឹងទៅគិតថាពេលវាមិនយូរផងអញ្ចឹងហើយក្រែងលោបរិស័ទលោកនៅជួបលោកនៅចង់ជួបមិនទាន់អស់ចេះតែនៅឲ្យជួបអញ្ចឹងទៅចេះតែមកឲ្យជួបហ្នឹងហើយរកពឹងតែវត្តឯខែកំពង់ឆ្នាំងតែមកកន្លែងក្រែងលោជួបមិនអស់មនុស្សអស់មនុស្សបានចេះតែជួបទៅតែសូមឲ្យតាមកន្លែងហ្នឹងមានសណ្ដាប់ធ្នាប់មានរបៀបរៀបរយលោកទាំងឡាយហើយឃើញទេលេលោកនេះមានអ្វីទៅបានដោយមិនមានការព្យាយាមទេនៅនៃពន្ធបុសាលនៃដំណើរនៃការប្រឹងប្រែងប្រកបរបរទទួលទានក្តីគឺប្រព្រឹត្តទៅបានអាស្រ័យដោយការប្រឹងប្រែងព្យាយាមនឹងឯងព្រោះការប្រឹងប្រែងព្យាយាមនេះគឺសំខាន់ចិត្តត្រីមុខសំបីតែព្រះដែលមានពុទ្ធិពេលដែលព្រះអង្គត្រាស់ដឹងក្នុងលោកទៅបានក៏អាស្រ័យវិរិយបារមីដែលព្រះអង្គសន្សំមករាប់សង្ខ័យរាប់កាប់កាប់ដើម្បីនឹងបានត្រាស់ជាព្រះសម្មាសម្ពុទ្ធក្នុងលោកបានទទួលនូវញាណវិទ្យាសកលញ្ញាណញាណបសាអនាវរណញ្ញាណជាញាណអត់ទើសអត់ទោះជាមួយនឹងអ្នកណាទេជាញាណអត់មានជាទៀតជាផលទើសថ្នាំងថ្នាក់ឬក៏ញាណដែលរអាក់រអួលនេះទេគឺដឹងតែមានសពចន្លោះសពសញ្ញុតញាណគឺញាណសពគ្រប់ក្នុងលោករឿងរបស់គាត់ដាក់មានយ៉ាងណាដំណើរយ៉ាងណាទៅចាប់ទៅយ៉ាងណាកើតយ៉ាងណារបបយ៉ាងណាព្រះដ៏មានពុទ្ធិព្រះអង្គជ្រាបច្បាស់នៃញាណនោះអនាវរណញាណអនាគតញាណញាណដែលដឹងដល់កាលអនាគតគឺព្រះដ៏មានពុទ្ធិព្រះអង្គសឹកតែមានព្រោះសឹកតែមានអាស្រ័យការប្រឹងប្រែងសន្សំនៅបារមីមិនដែលដាច់មិនដែលអាក់មិនដែលខាននឹងហើយទៅព្រះដ៏មានពុទ្ធិព្រះអង្គបានសម្រេចនៅញាណរបស់ខ្លួនឯងគឺសម្មាសម្ពុទ្ធញាណនេះឯងលោកទាំងឡាយគប្បីជ្រាបយ៉ាងនេះថារឿងទាំងអស់ក្នុងលោកមិនមានរឿងណាកើតឡើងឯងតែបានទេតរតែមាននៅសេចក្តីព្យាយាមនៅខាងមុខខាងដែរទើបផលដែលយើងប្រាថ្នានឹងបានសម្រេចជាប្រយោជន៍ខាងចុងខាងក្រោមដោយវេលាឱកាសនឹងអញ្ចឹងលោកទាំងឡាយព្យាយាមមកពីទីឆ្ងាយខ្លះទីចិត្តខ្លះមកប្រជុំក្នុងទីនេះជាទីសមាគមហើយលោកទាំងឡាយក៏បានជួបប្រសពនៅខ្ញុំកណ្ដាលខ្ញុំកណ្ដាលខ្ញុំមានសេចក្តីព្យាយាមមកពីចម្ងាយក៏បានញ៉ាំងបរិយាកាសនេះកើតឡើងព្រោះអាស្រ័យសេចក្តីព្យាយាមនឹងឯងលោកទាំងឡាយបើលោកទាំងឡាយបោះបង់សេចក្តីព្យាយាមចោលហើយរពឹងផលឲ្យកើតឡើងឯងឯងនោះផលនោះនឹងកើតយ៉ាងដូចម្លេចបានផលទាំងនោះកើតបានទៅអាស្រ័យសេចក្តីព្យាយាមដែលលោកទាំងឡាយបានធ្វើ
លោកទាំងឡាយបានប្រព្រឹត្តសេចក្តីព្យាយាមដោយល្អផលរបស់លោកទាំងឡាយក៏បានដោយល្អលោកទាំងឡាយបានប្រព្រឹត្តនូវសេចក្តីព្យាយាមដោយការឆក់ល្វែងលោកទាំងឡាយក៏បានទទួលផលដោយការឆក់ល្វែងដូចគ្នាដូច្នេះហើយទើបព្រះដំណឹងពីព្រះអង្គពូលសរសើរនូវវិរិយបារមីជាបឋមវធានជាបារមីមួយនៅក្នុងដំណោមបារមី10ដែលញ៉ាំងសម្មាសម្ពុទ្ធញាណដែលត្រាស់ដឹងលោកទាំងឡាយការកសាងវត្តអារាមគុំឋានក៏ដូចគ្នាដែរគឺពឹងផ្អែកទៅលើការព្យាយាមយ៉ាងចាំបាច់ព្រោះថាបើមិនមានការព្យាយាមទេការកសាងទាំងអស់នោះក៏មិនកើតដែរលោកទាំងឡាយការកសាងទាំងអស់មិនមែនសឹកតែងាយស្រួលទេការកសាងទាំងអស់សឹកតែឆ្លងកាត់នូវការលំបាកតែការលំបាកនោះក៏មិនបញ្ចប់ទៅបានដែរបើដរាបណាលោកទាំងឡាយមិនមាននៅសេចក្តីព្យាយាមគឺវិរិយៈក្នុងការព្យាយាមជាចំណាយខាងមុខថ្ងៃដែលលេចទៅក៏គង់នឹងមានថ្ងៃដែលរះយ៉ាងណាមិញសេចក្តីព្យាយាមដែលកំពុងតែលំបាកក្នុងកាលដែលយើងកំពុងជួបនេះពេលដែលយើងបាននៅសេចក្តីតស៊ូព្យាយាមអត់ធត់ប្រព្រឹត្តសានទៅហើយសេចក្តីសុខស្រួលក៏រំលែងនឹងកើតមានដល់កាលខាងក្រោយបន្ទាប់ពីកាលដែលលំបាកនឹងឆ្លងផុតទៅដោយក្នុងវេលាអាកាសនេះអញ្ចឹងដែលយើងមកដល់ទីនេះមិនមែនសឹកថាមកដោយស្រួលអីសឹកតែមកដោយការលំបាកអញ្ចឹងរឿងទាំងឡាយណាដែលស្រួលដូចងាយនោះគឺมันអាចទៅរួចទេมันអាចទៅរួចទេហើយខ្ញុំកណាខ្ញុំมันចេះចោលពាក្យសម្ដីអីទេគឺសន្យាទទួលថាមកហើយគឺមកហើយទោះតែឆ្ងាយប៉ុណ្ណាក៏ដោយលំបាកផ្លូវយ៉ាងម៉េចក៏มันជាបញ្ហាទេឲ្យតែខ្ញុំកណាខ្ញុំបានទទួលពាក្យថាមកបានទទួលពាក្យថាមកហើយគឺនឹងមកទោះចងាយផ្លូវវាធ្វើឲ្យយឺតយូរពេលវេលាដោយប្រការណាមិនសំខាន់ទេអ្វីដែលសំខាន់ហ្នឹងគឺបានមកដល់មរយៈកាលចុងក្រោយនេះឃើញម្លែងខ្លះម្លែងខ្លះហ្នឹងលោកមិនទាន់ប្រកាសបជាបានន័យថាកាលដែលលោកដាក់សំណើលិខិតនិមន្តអីមកហើយលោកសម្គាល់ថាកាលតែដាក់មកគឺដឹងតែបានហើយហើយក៏ទៅបកគោប្រកាសទៅថានឹងបានខ្ញុំកណាខ្ញុំនិមន្តទៅធ្វើឲ្យពជាពុទ្ធបរិស័ទលោកទាំងរងចាំទៅអត់ឃើញមកហើយដល់តែអត់ឃើញមកទៅអូទម្លាក់ការខុសនឹងទៅលើខ្ញុំកណាខ្ញុំអីជាដើមចឹងទៅនៃនេះជម្រាបជូនគុណាគុណម្ចាស់គ្រប់ព្រះអង្គមកជ្រាបថារាល់ការនិមន្តការនិមន្តខ្ញុំកណាខ្ញុំដែលវាច្រើនច្រើនកាលវេលាកម្មវិធីណាចឹងហើយបើក្រន់តែនិយាយនឹងមាត់ហ្នឹងគឺមិនទទួលកើតទេដល់តែលោកទាំងឡាយរៀបចំលិខិតនិមន្តហើយការនៅណាដែលលោកទាំងឡាយដាក់លិខិតនិមន្តហ្នឹងហើយត្រូវរងចាំចំណាទៅវិញសិនកាលណាដែលខ្ញុំកណាខ្ញុំបានត្រួតពិនិត្យថាសំគួរដល់កាលដែលអាចនឹងប្រព្រឹត្តទៅបានហើយក៏ចារចំណាតឯកភាពកាលណាខ្ញុំកណាខ្ញុំបានចារចំណាតឯកភាពហើយលោកទាំងឡាយនឹងទទួលដំណឹងនោះពីពិធីការដែលគេនឹងតំណាក់តំណងត្រឡប់ទៅវិញពេលដែលពិធីការបានជូនដំណឹងហើយគឺដំណឹងនោះប្រកាសបញ្ជាហើយថាខ្ញុំកណាខ្ញុំនឹងបានទៅហើយបើសិនជាខ្ញុំកណាខ្ញុំមិនទាន់បានចារលើចំណាតែឯកភាពទេឬក៏ពិធីការមិនទាន់បានជូនដំណឹងថាឯកភាពទេគឺមិនជាដំណឹងពិតទេខ្ញុំកណាខ្ញុំចេះតែចង់លើកដើម្បីឲ្យលោកទាំងឡាយបានជ្រាបកុំឲ្យចេះតែចាញ់បញ្ឆោតព្រោះកន្លងមកទៅមានបុគ្គលខ្លះមិនដឹងថាគាត់រស់នៅទីណាកន្លែងណាទេតែតែប្រកាសតាំងខ្លួនថាជាពិធីការរបស់ខ្ញុំកណាខ្ញុំខ្លះជាក្រុមការងារខ្លះហើយទៅទទួលយកលិខិតនិមន្តពីសំណាក់មហាជនដែលចង់និមន្តខ្ញុំកណាខ្ញុំទៅហើយទទួលការឲ្យនៅសំណូកសោកប៉ាន់ដោយប្រាក់ដោយកាសអីទៅលើបុគ្គលទាំងអស់នោះទាំងតែបុគ្គលទាំងអស់នោះមិនមែនជា
អ្នកប្រកាសបញ្ជីអីទេមិនមិនជាថាគាត់ជាអ្នកបោកប្រាស់អីទេតែបើសិនតែគាត់ទៅយកលុយយកកាក់ពីយើងដើម្បីតែនិមន្តខ្ញុំកណ្ដាលខ្ញុំអានោះគឺចូលផ្លូវនោះដែរចូលផ្លូវនោះមិនចោទថាបោកប្រាស់អីទេតែចូលផ្លូវនោះដែរព្រោះណែតាមដែលនិមន្តនោះវាអត់មានអស់លុយអស់កាក់អីទេពាក្យថាសំណើពាក្យថាលិខិតសុំគឺមិនត្រូវចំណាយទេតែត្រូវចំណាយគឺមិនហៅលិខិតសុំទេមិនហៅថាសំណើទេមានរឿងច្រើនដល់លោករឿងអស់លើច្រើនតាមវត្តអារាមខ្លះមនុស្សទន្ទឹងរង់ចាំលើដល់រាប់ម៉ឺនអ្នកក៏មានដែរតែខ្ញុំកណ្ដាលខ្ញុំអត់ដឹងថាកម្មវិធីនោះយ៉ាងម៉េចទេព្រោះមិនបានដឹងដំណឹងអាស្រ័យមិនទាន់បានឯកភាពគ្នានឹងឯងអញ្ចឹងគឺដូចជាថ្មីថ្មីនេះឃើញ2-3កម្មវិធីហើយដែលជានៅគៀនស្វាយម្ដងថ្ងៃខ្ញុំកណ្ដាលខ្ញុំមានដំណើរទៅក្រៅប្រទេសហ្នឹងគឺតំណែងបុណ្យហ្នឹងគឺមិនបានទទួលឯកភាពអីទាំងអស់គ្នាទេមិនទាន់បានដឹងឮមិនទាន់បានជួបតំណែងដល់ឡើយទេស្រាប់តែឃើញមនុស្សឈួសឆោទៅក៏ពិធីការរៀបការសួរថាប្រគល់ម្ចាស់មានទទួលកម្មវិធីទេបាទថាដល់ទេព្រមបើមានហើយគឺចាលើចំណាឯកភាពហើយប្រហែលថ្ងៃមុននេះខ្ញុំកណ្ដាលខ្ញុំទៅស្ទឹងត្រែងនេះគឺចាប់តែលើមានកម្មវិធីមួយអីខាត់កណ្ដាលអីមួយដែរទាំងខ្ញុំក៏ដល់ខ្ញុំនោះឯកភាពកិច្ចការងារនៅស្ទឹងត្រែងនឹងកចេះអីនោះទេថ្ងៃនេះជាពុទ្ធបរិស័ទលោកឃើញទៅរងចាំច្រើនដល់តែអត់ឃើញព្រះអង្គចោតតែព្រះអង្គកុហកហើយថាមកបើមិនមកមិនទេលោកទាំងឡាយតែថាទៅហើយទៅហើយគ្រាន់តែយូរឆាប់មិនទៅដល់ឡាត្រៃទៅថាបានដឹងបានលើបានឯកភាពទៅជួងកាលអាចារ្យគណៈកម្មការវត្តចេះតែគាត់ប្រគល់តែកដាស់មកគាត់ថាបានហើយនោះណាព្រោះធម្មតាលើទៅពិនិត្យសិនថាកម្មវិធីដែលលោកដាក់មកនោះវាជន់គេឬអត់ហ្នឹងហើយជួនកាលលោកស្នើសុំបុណ្យផ្កាឬក៏បុណ្យអីអញ្ចឹងទៅវាជន់កម្មវិធីគេនោះដែលជន់កម្មវិធីគេយើងមិនអាចទៅទទួលអ្នកក្រោយបានទេត្រូវទទួលអ្នកមុនហើយអញ្ចឹងទៅកើតតែបញ្ហាក្នុងសង្គមនឹងចេះចោតចេះហើយទេឬតបែកញែកគ្នាឆ្លោះតែគ្នាទៅខ្លះក៏ថាអ្នកនេះត្រូវខ្លះក៏ថាអ្នកនេះខុសអាហ្នឹងមកពីរឿងមិនជាក់លាក់ចាំណាក្នុងថ្ងៃនេះខ្ញុំកណាទូប្រកេនកណាគុណម្ចាស់គ្រប់ព្រះអង្គដោយជាញាតិញោមពុទ្ធបរិស័ទស្រីប្រុសរាល់ការនិមន្តទាំងអស់បើសិនជាមានចំណាពីខ្ញុំកណាផ្ទាល់ជាអ្នកចារលើកដាស់ហ្នឹងថាឯកភាពតាមសំណើហើយគឺរៀបចំចុះខ្ញុំកណាខ្ញុំទៅហើយដូចតែនឹងអញ្ចឹងមានតែចិត្តទេណាហើយក៏មិនតែស្រួលអីផ្លូវមិនតែមកដល់នឹងដោយងាយអីសឹកតែអនន្តផ្លូវហើយមកបានដល់លម្បាក់ណងាយនៅតែមកអញ្ចឹងព្រោះបានទទួលឯកភាពត្រឹមត្រូវតែមកហើយតែបើសិនជាកន្លែងខ្លះស្រួលក៏ដោយតែមិនបានឯកភាពថាទៅទេក៏ដឹងគេទៅយ៉ាងម៉េចបើយើងមិនទាន់ឯកភាពផងនោះណែអញ្ចឹងអញ្ចឹងហេតុអីបានតែនិមន្តមកទេសនាបែរមកនិយាយរឿងហ្នឹងអាហ្នឹងក៏ជាទេសដែរកុំឲ្យលោកទាំងឡាយចាញ់បញ្ឆោតគេព្រោះតែជួបជុំគ្នាម្ដង12,000នាក់ហើយចង់ក្រោយរត់ទួឯងឃើញហ្នឹងមិនដឹងទេមិនស្រួលទេហ្នឹងច្រើនច្រើនរឿងហើយឡងមកតែខ្ញុំកណ្ដាលខ្ញុំចេះតែមិនបានលើកដល់បានលើកមកជំរាបជូនចេះសង្ស័យអញ្ចឹងបានបញ្ជាក់ទៅថ្ងៃហ្នឹងឃើញកាមេរ៉ាថតច្រងច្រាងច្រើនចេះតែនិយាយទៅឲ្យដឹងច្រើនគ្នាកុំឲ្យចាញ់ឆោតព្រោះឥឡូវនិមន្តដោយប្រគណ្ណាគុណម្ចាស់ជ្រាបហើយគឺមានលិខិតឯកភាពដល់អាជ្ញាធរខេត្តផែនណាដាក់សំណើគឺមានដល់អាជ្ញាធរខេត្តនៅក្រោយមកខ្ញុំកណាពិនិត្យឃើញហើយក៏ចារឯកភាពដែរឬក៏មិនឯកភាពឬក៏ចាឲ្យលើកកម្មវិធីអីអញ្ចឹងទៅហ្នឹងគឺភាពត្រឹមត្រូវច្បាស់លាស់នៃការងាររដ្ឋបាលកិច្ចការងារខ្លះមិនច្បាស់លាស់មិនត្រឹមត្រូវតាមច្បាប់រដ្ឋបាលយើងក៏មិនអាចចេះតែសុំកលុំទៅបានទេព្រោះវិន័យគឺជាច្បាប់ដំរីមួយស្លាប់បាំងនឹងចឹងអេចិត្តមិនចិត្តទេយ៉ាងណាមិញកិច្ចការងារដែលប្រព្រឹត្តទៅត្រូវដោយបានដោយសារតែត្រូវច្បាប់សាសនាប៉ុន្តែច្បាប់ប្រទេសផងអញ្ចឹងបើច្បាប់ប្រទេសគេតម្រូវឲ្យធ្វើបែបណារដ្ឋបាលគេកំណត់ឲ្យធ្វើបែបណាយើងត្រូវតែធ្វើទៅតាមច្បាប់ទៅតាមការកំណត់កលព្រៀងរបស់រដ្ឋបាលមានអាជ្ញាធរមូលដ្ឋានជាដើមនឹងព្រោះហេតុអីបានជាតម្រូវឲ្យមានអាជ្ញាធរចូលរួមព្រោះដូចអញ្ចឹងមនុស្សដែលមកច្រើននឹងមិនមែនលោកសង្ឃដែលនៅនឹងវត្តទៅការពារពុទ្ធបរិស័ទរឿងសម្ដាប់ធ្នាប់ទេគឺ
នៅលើអាជ្ញាធរមានសមត្ថកិច្ចអ្នកអធិការស្រុកមេប៉ោះអីជាដើមគឺគាត់ការពារសម្រួលដល់សណ្ដាប់ធ្នាប់ប្រជាពលរដ្ឋកាលណាតែមានមនុស្សច្រើនហើយមិនស្រួលទេលោកមិនស្រួលទេត្រូវតែមានការការពារគឺសណ្ដាប់ធ្នាប់ឲ្យមានរបៀបរៀបរយនឹងឯងទើបមនុស្សមិនច្បុកច្បល់ជាងហើយទើបរដ្ឋការនិមន្តអីផ្សេងផ្សេងក៏បីឲ្យអាជ្ញាធរចូលរួមដែលខានមិនបានហ្នឹងឯងមួយរឿងទៀតហ្នឹងគឺបញ្ហាឆ្នាំសកលសិលមិញខ្ញុំកណ្ដាលខ្ញុំធ្វើដំណើរទីមណ្ឌលគិរីមកព្រោះម្សិលមិញស្មើនឹងនៅមណ្ឌលគិរីឡើយទេបងមួយបានចេញពីមណ្ឌលគិរីត្រឡប់មកហ្នឹងមានដំណឹងមកថាមានលោកគ្រូឆ្នាំខ្លះគ្រូឆ្នាំខ្មែរខ្លះណាមិនមែនអ្នកអីទេលោកគ្រូឆ្នាំបុរាណអីអីអញ្ចឹងទៅគាត់ណែបកគោប្រកាសឆ្នាំគាត់ដាក់ឈ្មោះខ្ញុំកណ្ដាលអីអញ្ចឹងលោកណែឆ្នាំនេះឆ្នាំព្រះអង្គច័ន្ទមណីឆ្នាំមហារាជមួយឆ្នាំអាតូច200អាធំ400ដុល្លារណាលោកមិនតិចទេណាហើយអ្នកអានតែឈ្មោះព្រះអង្គច័ន្ទមណីប៉ុណ្ណឹងតិញហើយឆ្នាំនោះពុលក៏មិនដឹកពុលក៏មិនដឹកខ្ញុំកណ្ដាលខ្ញុំតាំងពីដើមមកមិនមែនគ្រូលក់ឆ្នាំទេលោកចាស់ហ្នឹងហើយឆ្នាំពេទ្យក៏មិនលក់ឆ្នាំខ្មែរក៏មិនលក់ដែរហ្នឹងហើយព្រោះមិនមែនជារបស់របស់លោកសង្ឃឯណាសង្ឃធ្វើឆ្នាំលក់ដដែលហ្នឹងចំជាមហាចៅហើយនោះចៅក្នុងសាសនានោះមិនមាន4ប្រភេទខុណាបួសខ្លួនឯងហើយទៅប្រមូលគៀងកគេឲ្យបួសតាមបើគិតថាកាលណាតែសំណាក់អញមានមនុស្សច្រើនមានអ្នកបួសច្រើនបរិស័ទជ្រះថ្លាក្នុងសំណាក់អញហើយអញបរិបូរដោយបច្ច័យ4ខុណាគិតបែបហ្នឹងហើយធ្វើបែបហ្នឹងអានោះមហាចៅហើយមួយទៀតពិខុណាពលដែលបកោប្រកាសអួតអំពីគុណពិសេសខ្លួនឯងដែលមានដើម្បីឲ្យបរិស័ទជ្រះថ្លាហើយដើម្បីបានមកវិញនៅបច្ច័យ4នឹងលៀបសការៈច្រើននោះក៏មហាចៅដែរពិខុណាប្រកបនៅមុនឬការប្រើប្រាស់ឆ្នាំសង្កូវសម្រាប់ឲ្យបរិស័ទដោះដូរមកវិញនៅបច្ច័យ4នឹងឯងហ្នឹងក៏ជាមហាចៅដែរដល់តែទី4នោះគឺពិខុណាទៅនៅនឹងព្រៃស្ងាត់ហើយអង្គុយធ្វើខ្លួនឲ្យសកុតសកុំមុខបរិស័ទដើម្បីគេជ្រះថ្លានោះតែគិតថាអញធ្វើអញ្ចឹងទៅគេជ្រះថ្លាគេបូជាអញនោះក៏មហាចៅដែរមហាចៅដែរបើថាមិនមហាចៅក៏ចូលខ្សែនឹងដែរស្អាប់តែអេអញអត់នៅទេក្នុងវត្តអញទៅនៅក្នុងព្រៃដើម្បីឲ្យបរិស័ទជ្រះថ្លាអញបាននៅសក្ការៈការបូជាអីអីហ្នឹងហ្នឹងក៏ខ្សែមហាចៅអញ្ចឹងដែរហ្នឹងពូលអួតពូលអីអញ្ចឹងដែរអញ្ចឹងរឿងឆ្នាំសកលនេះខ្ញុំកណ្ដាលខ្ញុំមិនដែលមានលក់មានដូរមានអីទេចឹងហើយបើមានអ្នកណាដែលជាបកគោប្រកាសថាឆ្នាំនោះជាឆ្នាំផុសព្រះអង្គច័ន្ទមណីអីអីអញ្ចឹងទៅសួរទៅសមត្ថកិច្ចគេទៅឲ្យគេសួរនាំទៅណាហើយកុំចាញ់បោកគេនឹងសិតតែអ្នកបញ្ឆោតបោកប្រាស់ហើយលោកដែលឃើញទេអ្នកបោកប្រាស់តាមបណ្ដាញសង្គមដោយសម្គាល់ថាខ្លួនជាអ្នកធំខ្លួនជាខ្សែបណ្ដាញមន្ត្រីរាជការអីអីទៅធានាបងប្អូនកូនចៅអីរឿងរង្វាន់រឿងអីហ្នឹងឃើញទេនឹងសិតតែការបោកប្រាស់ទេបកគលដែលមែនតើហ្នឹងគេមិនដឹងទេដូចគ្នាដែររឿងឆ្នាំរឿងសង្កូវអីតែខ្ញុំកណ្ដាលមិននិយាយក៏មិនកើតដែរព្រោះវាប៉ះពាល់ដល់បងប្អូនទៅវិញទេខ្ញុំកណ្ដាលខ្ញុំហ្នឹងមិនភ័យអីទេគេឈ្មោះគេតយុះអីព្រោះគេឈ្មោះគេតយុះដែលបកអូបហ្នឹងវាមានកអូបស្រាប់ទៅហើយដែលវាស្អុយហ្នឹងវាមានស្អុយសាច់បាត់ទៅហើយបើមិនមានអីត្រូវទៅខ្វល់ខ្វាយអីបន្តទៀតទេប៉ុន្តែអស់លោកទៅវិញទេពុទ្ធបរិស័ទទៅវិញទេជាអ្នកខាតប្រយោជន៍ខាតប្រយោជន៍ហ្នឹងគឺការខាតប្រយោជន៍ដោយការចាញ់ឆោតអស់លប្រកាសពីអ្នកដតីដែលគេថាជាឆ្នាំអីចឹងទៅបើឆ្នាំនោះផ្សំឡើងត្រឹមត្រូវប្រកបបជាទៅទៀតមានអីក្រែងលោឆ្នាំនោះចេះតែធ្វើទៅស្រាប់តែពុលស្រាប់តែអីចឹងទៅកើតជាវិនិច្ឆ័យកម្មធំធេងទៅទៀតណាអញ្ចឹងកន្លែងណាដែលវាមានរឿងអញ្ចឹងអញ្ចឹងគិតឲ្យមែនតើណាលោកគិតឲ្យមែនតើកុំចេះតែជឿទៅរហូតដល់ឲ្យគេយកជំនឿដែលយើងជឿនឹងអ្នកណាម្នាក់ទៅធ្វើជាឈ្នន់ដែលគេជន់កុំស្កាន់រំរឿងគេហើយញ៉ាំងຕົកសោកឲ្យដល់យើងអញ្ចឹងសូមប្រកាសពេលហ្នឹងវាថា
រាល់ការនិមន្តណាដែលមិនទាន់មានការឯកភាពត្រឹមត្រូវទេហើយអាជ្ញាធរមិនបានដឹងឮទេការនិមន្តនោះមិនពិតប្រាកដទេខ្ញុំកណាខ្ញុំមិនបានចូលរួមទេអញ្ចឹងហើយកុំជឿព្រោះឃើញច្រើនកន្លែងហើយដែលអស់លោកទាំងឡាយចាញ់បញ្ឆោតគេតែណាហើយមួយវិញទៀតតែរឿងការរៃអង្គាសក៏មានដែរអ្នកខ្លះទៅរៃអង្គាសមាសតាមភូមិទៅថាព្រះអង្គមនីឲ្យមករៃដើម្បីយកទៅណែសត្វព្រះស្អីស្អីជាដើមហ្នឹងទៅហ្នឹងសើរឿងចាញ់បោកគេហើយលោកបើសិនតែព្រះអង្គប្រើគេអញ្ចឹងតើចាំបាច់ប្រើទៅអីឥឡូវអង្គុយឲ្យប្រកាសមេក្រូតែហ្មងតើហ្នឹងដឹងតែមកតែហ្មងចាំបាច់ទៅប្រើអ្នកនេះអ្នកនោះឲ្យទៅប្រាប់តាមភូមិតាមអីហើយបើប្រើគេបើគិតទៅណាបើយើងគិតថាបើប្រើគេមិនដឹងអ្នកនោះវាស្មោះត្រង់ប៉ុណ្ណាឬអត់បានមកតលឹងថាបានមកជីអីទៅនៅឧទាហរណ៍បើសិនជាគេជាមានអញ្ចឹងបែបហ្នឹងបែបតែមិនមានទេព្រោះវត្តចន្ទបញ្ចោតនារានតាំងពីដើមមកហ្នឹងគឺមិនរៃអង្គាសទេមិនខុសស្នាទេមិនលើកតាំងខ្លួនអួតខ្លួនអីទេតាមពិតទៅវត្តនោះនៅតែក្នុងព្រៃទេគេស្គាល់ក៏ស្គាល់គេមិនស្គាល់ក៏ហីតែទេតែក្រោយមកទៅបុណ្យជាបច្ច័យខ្លះសេះសាក់ទៅកើតតែគេស្គាល់ច្រើនក៏ក្រឹកក៏ក្រេងអញ្ចឹងទៅមិនបានតែការរៃអង្គាសខុសស្នាអីទេអញ្ចឹងហើយអាការតង្វើណាដែលមានការរៃអង្គាសនៅក្នុងនោះគឺមិនមែនជាតង្វើរបស់វត្តអារាមខ្ញុំកណ្ដាលខ្ញុំទេជាតង្វើរបស់បុគ្គលពួកខ្លះដែលគាត់ចង់បានប្រយោជន៍ណាមួយពេលដែលតង្វើដែលគាត់ធ្វើនោះព្រោះមនុស្សអាក្រក់គាត់មិននឹកឃើញបុណ្យនឹងបាបអីទេព្រោះគាត់អាក្រក់ស្រាប់បាត់ទៅហើយលោកទាំងឡាយហើយសម្ពុតដែលខ្មៅហើយនោះវាអត់វាមិនខ្លាចនឹងប្រឡាក់ខ្ជុំទៀតទេសម្ពុតដែលសនេះដែលចេះតែខ្លាចប្រឡាក់នោះចេះខ្លាចប្រឡាក់ខ្ជុំប្រឡាក់ក្រហមប្រឡាក់ខៀវប្រឡាក់សប្រឡាក់ខ្មៅអីអញ្ចឹងតែប៉ុន្តែបើសិនជាសម្ពុតនោះវាខ្មៅស្រាប់ទៅហើយគឺមិនខ្លាចក្នុងការប្រឡូកប្រឡាក់ទៀតទេយ៉ាងណាមិញបុគ្គលដែលបាបបុគ្គលដែលមានចិត្តជាមច្ឆាទតិហើយគាត់មិនបានខ្លាចបាបខ្លាចអីទេគឺគាត់ធ្វើអំពើហ្នឹងគឺឲ្យតែគាត់បាននោះប៉ះពាល់ទៅអ្នកណាមិនសំខាន់ទេហើយរឿងដែលខ្ញុំកណាខ្ញុំលើកមកនេះមិនមែនជាខ្លាចប៉ះពាល់មកខ្លួនឯងទេតែបារម្ភអំពីសុខទុក្ខរបស់អស់លោកអ្នកទៅវិញទេហ្នឹងតែបារម្ភអំពីសុខទុក្ខរបស់អស់លោកអ្នកដូច្នេះហើយសូមឲ្យលោកទាំងឡាយហ្នឹងមុននឹងធ្វើអីឲ្យច្បាស់លាស់សិនហ្នឹងហើយព្រោះបើមិនច្បាស់លាស់ទេគឺជីវិតយើងនេះជួបតែរឿងចាញ់បោកគេហើយសូម្បីតែរឿងខ្ញុំកណាខ្ញុំអញ្ចឹងខ្ញុំកណាខ្ញុំមិនជាអ្នកបោកប្រាស់អីទេមិនជាអ្នកគៀងគោបរិស័ទអីទេប៉ុន្តែបើលោកទាំងឡាយខ្វះវិចារណញ្ញាណក្នុងការសិក្សាស្វែងយល់ពីអត្តនិងសេចក្តីដែលខ្ញុំកណាខ្ញុំកំពុងតែចង់បង្រៀននោះគឺលោកទាំងឡាយច្បាស់ណាស់ថានឹងធ្លាក់ទៅជាឈ្នន់ឲ្យគេបោកប្រាស់បានក្នុងបបហេតុណាមួយមិនខាតសក្តីអប់រំដែលខ្ញុំក៏ដាល់ខ្ញុំមានចំពោះអស់លោកគ្រប់រូបតាមតំបន់ទីស្រុកស្រែចម្ការចំកាត់មាត់ញោមទាំងអស់ទីកន្លែងណាក៏សូមឲ្យលោកទាំងឡាយរស់នៅប្រកបដោយសីលធម៌ហើយប្រព្រឹត្តខ្លួនឲ្យត្រូវនឹងច្បាប់រដ្ឋគឺច្បាប់ប្រទេសនិងច្បាប់សាសនាឲ្យលោកទាំងឡាយប្រព្រឹត្តធ្វើបែបហ្នឹងបានលោកទាំងឡាយសង្កល់ការរស់នៅបែបហ្នឹងបានគឺលោកទាំងឡាយជាមនុស្សមាននូវសេចក្តីសុខទេវតាមើលឃើញក៏រក្សាទេវតាមើលមិនឃើញក៏រក្សាដែរទេវតាមើលមិនឃើញគឺទេវតាដែលសង្កល់ទៅលើពួកឧបបាតិកៈកំណើតជាទេវតាទាំងឡាយដែលតាមថែរក្សាមនុស្សល្អនោះនឹងក៏ថែរក្សាមនុស្សដែលគោរពត្រឹមត្រូវតាមច្បាប់សាសនាប៉ុន្តែទេវតាដែលមើលឃើញគឺរាជបដោសិប្រទេសដែលមានបរិយាជាគ្រប់គ្រងតែមានមន្ត្រីរដ្ឋមន្ត្រីសេនាបតីអភិបាលខេត្តអភិបាលស្រុកអភិបាលឃុំឥឡូវគេហៅមេឃុំហើយមេភូមិទាំងអស់នេះគឺសឹកជាទេវតាដែរជាទេវតាដែរព្រោះព្រះរាជាជាសមត្ថទេវីឃើញគេតំកងតំកានព្រះរាជាដូចជាស្ដេចទើបជាទេវតាអញ្ចឹងប្រទេស
ដែលគ្រប់គ្រងរាជានិយមគឺប្រទេសដំកល់របបទេវនិយមហ្នឹងឯងដំកល់ព្រះមហាក្សត្រដូចជាទេវតាអញ្ចឹងបើសិនជាព្រះមហាក្សត្របីដូចជាទេវតាអញ្ចឹងមន្ត្រីរាជការដែលក្រោមព្រះមហាក្សត្រហ្នឹងក៏ដូចជាទេវតាអញ្ចឹងដែរសន្មតថាដូចជាទេវតាអញ្ចឹងដែរអញ្ចឹងទេវតាទាំងអស់នោះគាត់មានទួលនីតិថែរក្សាអញ្ចឹងបើសិនជាយើងប្រព្រឹត្តទៅត្រូវនឹងច្បាប់រដ្ឋច្បាប់ប្រទេសអញ្ចឹងទេវតាទាំងអស់នោះគាត់ថែរក្សាយើងដែរប៉ុន្តែបើយើងប្រព្រឹត្តខុសប្រជាពីច្បាប់រដ្ឋពីច្បាប់ប្រទេសទេវតាទាំងអស់នោះគាត់មានសិទ្ធិដាក់ទោសយើងហ្នឹងយកយើងទៅឃុំឃាំងយកយើងទៅធ្វើទោសបានដល់អំណាចរបស់រដ្ឋអញ្ចឹងអ្វីដែលខ្ញុំកណាត់ខ្ញុំចង់បង្រៀនឲ្យអស់លោកអ្នកជ្រាបនោះគឺសូមឲ្យអស់លោកធ្វើខ្លួនយ៉ាងណាកុំឲ្យខុសនឹងច្បាប់រដ្ឋនឹងច្បាប់ប្រទេសនឹងច្បាប់សាសនាកាលណាលោកទាំងឡាយប្រព្រឹត្តខ្លួនឲ្យត្រូវច្បាប់រដ្ឋច្បាប់ប្រទេសនឹងច្បាប់សាសនាហើយលោកទាំងឡាយរស់នៅរមែងជាសុខហើយសុខដោយមិនមានការបៀតបៀនពីសំណាក់អ្នកថែរក្សាហ្នឹងឯងប៉ុន្តែសេចក្តីសុខផ្សេងផ្សេងទៀតអាស្រ័យលើការព្យាយាមរបស់យើងតែយើងចង់បានសេចក្តីសុខក្នុងការជាអំពីរោគយើងក៏បីស្វាស្វែងក្នុងការព្យាបាលរោគយើងទាំងឡាយចង់បាននូវសេចក្តីសុខអំពីការចេញអំពត់អំពីការខ្សត់ក្រយើងទាំងឡាយត្រូវមានសេចក្តីព្យាយាមក្នុងការរករបរទទួលទានដោយដីស្រុកស្រុកនេះធំធំមានស្រូវមានស្រែអាចធ្វើបានយើងរដូវស្រូវរដូវវស្សាយើងព្យាយាមធ្វើស្រែចម្ការទៅយើងព្យាយាមប្រកបរបរទទួលទានណាដែរមិនខុសនឹងច្បាប់រដ្ឋអាជ្ញាទៅយើងបាននៅភាពចម្រុងចម្រើនពីកាលដែលមាននៅសេចក្តីព្យាយាមជាប្រធាននឹងឯងព្រោះសេចក្តីព្យាយាមគឺចាំបាច់គ្រប់ជីវិតរស់នៅជីវិតរស់នៅមិនមានសេចក្តីព្យាយាមចប់ទាំងអស់ស្មើនឹងអត់មានជីវិតរស់នៅទេឥឡូវដូចតែឥឡូវហ្នឹងអញ្ចឹងបើយើងមិនព្យាយាមចូលមកអង្គុយយើងធ្វើម៉េចបានមកដល់ទីនេះអញ្ចឹងសេចក្តីងាយស្រួលឯណានឹងមានអត់មានទេហើយលុយណាដែលបានមកប្រាក់ណាទ្រព្យសម្បត្តិណាដែលបានមកដោយមានហើយងាយស្រួលពេកអត់មានសេចក្តីព្យាយាមនឹងទេគឺស្មើនឹងការបោកបញ្ឆោតរបស់គេហើយតែគេដាក់ផ្ការនោមឃើញលឿងលឿងហើយកង្កែបចេះតែហក់ទៅតបាក់ទៅជាប់សន្ទូចនៅក្នុងនោះហើយជាប់ផ្លែសន្ទូចផ្លែបង្កាយនៅក្នុងនោះយើងដូចគ្នាដែរហើយធំបំផុតបញ្ញាមិនស្មើនឹងសេចក្តីត្រេះរិះទេមនុស្សមានបញ្ញាគ្រប់គ្នាតែមនុស្សត្រូវមានសេចក្តីត្រេះរិះក្នុងបញ្ញានោះផងបើលោកទាំងឡាយអត់មានសេចក្តីត្រេះរិះក្នុងនោះទេតាមតែបញ្ញាអាងតែឯងចេះគ្មានដំណាហ៊ានបោកហ៊ានបញ្ឆោតបានចាញ់ឆោតគេហើយហើយបើយើងចេះត្រេះរិះទៅអាចដឹងហេតុផលដូចថារឿងអ្នកលក់ថ្នាំអីអញ្ចឹងយើងគិតទៅហេព្រះអង្គលោកម្ដាយប្រកបប្រកាសរឿងលក់ថ្នាំអីណាបីក៏មានលក់ថ្នាំអញ្ចឹងបើមានយើងគិតពិចារណាមើលថាវាគួរអត់អីអត់សមអត់ហ្នឹងហើយជួនកាលគេមិនកុហកយើងទេតែឈ្មោះអ្នកផ្សេងទៅទេគ្រាន់តែឈ្មោះដូចគ្នាអីអញ្ចឹងទៅហ្នឹងហើយឈ្មោះដូចគ្នាតែជារបស់អ្នកផ្សេងមិនមែនជារបស់ដែលយើងគិតភ្នកដល់ឯណាហ្នឹងហើយអញ្ចឹងទៅយើងកុំឲ្យចាញ់ឆោតគេទាំងអស់ហ្នឹងសូមលោកទាំងឡាយហើយដឹងជាតំណឹងហើយក៏ប្រាប់តបគ្នាទៅណាណាលក់ថ្នាំណាអីហ្នឹងសឹកតែកុហកហើយបោកបញ្ឆោតយើងហើយមិនមែនជាណែរបស់ខ្ញុំកណ្ដាលខ្ញុំអីទេមានពីរ